ពទាពទាកតុយកពើដាំមកផ្នែកតូចនៅអាផ្នែកដំបូលជាន់ទី1ហ្នឹងហើយឥឡូវយើងនឹងធ្វើកាត់មេកាត់ធាងវាហើយនឹងធ្វើសាច់ចិតសាច់វាដើម្បីសម្រាប់អ្នកជឿកាពះពោះវៀនហើយយើងញ៉ាំជាមួយទឹកឃ្មុំអាហ្នឹងខ្ញុំចេះតែបន្ថែមទៅនេះមានម្ទេសដាំលាយជាមួយនឹងផើងពទាលដោយសារយើងវាអត់សូវមាន space អញ្ចឹងអត់សូវមានដីធំអញ្ចឹងយើងដាក់ពជាគ្នាទៅឥឡូវវាម្ទេសក៏ដូចជាបានផលដែរ